បាទសូមគោរពជម្រាបសួរអតិថិជនបីសាមីអូតូជីទីក្រុមពុកម៉ែជីទីឆ្លាញ់បាទថ្ងៃនេះដែរគ្នាយើងខ្ញុំមានរថយន្តមកគ្រឿងទីហើយជូនពុកម៉ែបងប្អូនមកជីវភាពរថយន្តនីសានណាវ៉ាបាទឆ្នាំផលិតពីពាន់ម្ភៃមួយម៉ាស៊ីនពីចុចប្រាំអូតូកាពីតាបាទហ្វូលពេញតែម្ដងបងប្អូនបាទចង់ជិះបងប្អូនថារថយន្តមកគ្រឿងនេះឃ្លៀងយើងខ្ញុំទុកប្រកាសផ្ទាល់វិញម្ចាស់ដើមទេបាទម្ចាស់ដើមទីមួយតែម្ដងបាទគាត់ប្រាប់